នេះគឺជាការធ្វើទីផ្សារដ៏ឆ្លាតវៃសន្សំសំចៃអ្នកទស្សនារហូតដល់រាប់លានអ្នកក្រុមហ៊ុន DJI គឺជាក្រុមហ៊ុនឈានមុខមួយនៅក្នុងការផលិតកាមេរ៉ាចាប់យកសកម្មភាពលឿនឧបករណ៍ទប់លំនឹងក៏ដូចជា drone ដែលមានគុណភាពខ្ពស់ផងដែរហើយពេលថ្មីៗនេះក្រុមហ៊ុន DJI បានផលិតនៅ spot ពាណិជ្ជកម្មដ៏ងាយងាយរបស់ខ្លួនដោយគេបានចាប់យកសត្វឆ្មាមួយហើយបានបំពាក់នៅឧបករណ៍ទប់លំនឹង DJI Action 2 Action 3ទៅលើករបស់ឆ្មាធម្មតាសត្វឆ្មាគឺជាសត្វចិញ្ចឹមដ៏គួរឲ្យស្រឡាញ់ដែលមនុស្សចូលចិត្តទស្សនាវាមែនទែនហើយនៅពេលដែលគេបំពាក់ឧបករណ៍សម្រាប់ចាប់លំនឹងសម្រាប់ចាប់វីដេអូទៅលើករបស់វាសត្វឆ្មាឈ្មោលហ្នឹងគឺវាដើររកឆ្មាគ្នាវាគ្រប់ទិសទីនៅតាមទីក្រុងនឹងឯងអញ្ចឹងនៅពេលដែលឆ្មាឈ្មោលវាដើរទៅខំឆ្មាផ្សេងទៀតវាដើរទៅបង្ហាញនៅរូបរាងរបស់វាទៅកាន់ឆ្មាញីឬក៏ទៅប្រកួតប្រជែងនៅក្នុងការញ៉ែឆ្មាផ្សេងផ្សេងទៀតនោះគឺធ្វើឲ្យឧបករណ៍ចាប់ដំណឹងក៏ដូចជាចាប់វីដេអូ DJI ហ្នឹងគឺចាប់យកគ្រប់សកម្មភាពដែលឆ្មាហ្នឹងវាបោលទៅរកឆ្មាផ្សេងផ្សេងទៀតគឺមើលទៅចាប់អារម្មណ៍មែនទែនដូចជាវីដេអូនេះអញ្ចឹងនេះគឺជាការធ្វើទីផ្សារចំគោលដៅហើយទទួលបានអ្នកទស្សនារហូតដល់រាប់លានអ្នកដែលជាការវិវត្តនៃការធ្វើទីផ្សារថ្មីមួយដែលងាយងាយហើយទទួលបានលទ្ធផលពិសេសមែនទែន។